សូមស្វាគមន៍មកកាន់ Cambodia Flash News រថភ្លើងបុករថយន្តដឹកដក្តីនៅបាត់ដំបងបណ្តាលឲ្យមនុស្សមរណភាពរងរបួសធ្ងន់រថភ្លើងដឹកភียงមួយគ្រឿងបានបុកទៅលើរថយន្តដឹកដក្តីឆ្លងកាត់ផ្លូវខ្វះការប្រុងប្រយ័ត្នបណ្តាលឲ្យមនុស្សមរណភាពរងរបួសធ្ងន់នៅក្នុងហេតុការណ៍ដ៏គួរឲ្យរន្ធត់មួយនេះប្រជាពលរដ្ឋដែលបានឃើញពីហេតុការណ៍នេះបាននិយាយឲ្យដឹងថាករណីគ្រោះថ្នាក់រថភ្លើងបុករថយន្តដឹកដក្តីនេះគឺបានកើតឡើងនៅវិល្លីមងប្រមាណជា3រសៀលថ្ងៃទី1ខែកុម្ភៈឆ្នាំ2024 នៅត្រង់ចំណុចភូមិស្វាយជាតិឃុំអរង្គិស័យស្រុកសង្កែខេត្តបាត់ដំបងប្រជាពលរដ្ឋបានបន្តថាមុនពេលកាត់គេឃើញជនប្រភេទដឹកដីមួយគ្រឿងបើកបោកក្នុងទូដៅ២លេខតកើតលុបពេលបើកមកដល់ចំណុចគោថ្នាក់ក៏ស្រាប់តែបានបើកប្រទេសជាមួយនឹងរថភ្លើងដែលកំពុងធ្វើដំណើរក្នុងទូដៅ២ជើងទៅត្បូងហើយក៏បានបុកពេញទំហឹងតែម្ដងក្នុងនោះបានបណ្ដាលឲ្យប៉ាំងរទុនផ្ងាកកង់ឡើងលើទៅគៀបផ្លូវដាច់នៅជាប់នឹងរថភ្លើង ដែលបានបណ្ដាលឲ្យអ្នកបើកបររចនដឹកដីរងរបូតធ្ងន់ភ្លាមភ្លាមនោះត្រូវបានគេនាំគ្នាដឹកបញ្ជូនរកគាត់ទៅសង្គ្រោះនៅមន្ទីរប៉ែតភ្លាមភ្លាមសមាជិកបាបច្ច័យអង្គថាជនរងគ្រោះដែលជាអ្នកបើកបររចនដឹកដីរងរបូតធ្ងន់នោះមានឈ្មោះដុកឧត្តមភេទប្រុសអាយុជាង30ឆ្នាំសពថ្ងៃគាត់រស់នៅក្នុងភូមិអរៀងក្រោលខុំអរៀងកេសីស្រុកសង្កែខេត្តបាត់ដំបង រ <Sess> ីអេអ្នកបើកបរិទ្ធភ្លើងដឹកអ្នកដំណើរដែលជួបហាត់ការគាត់ថ្នាក់នោះកែនៅមិនទាន់បានស្គាល់២អតសញ្ញាណរបស់គាត់នៅឡើយទេអរគុណសម្រាប់ការតាមដាន Cambodia Flash News